អ្នកជាម៉ែឪតែងនៅណេបណិតចង់ឃើញកូនពិតតាំងពីក្នុងផ្ទៃផែនការជីវិតគិតចប់មមីមុននឹងបុតថ្លៃប្រសូតចក្រត្បិតជាកូនហើយអ្នកណាមិនគិតចង់បានកូនពិតប្រកបដោយធម៌ពេលកូនកើតមកខំប្រឹងបីពរបើបានកូនល្អម៉ែឪអរណាស់តែកូនទាំងឡាយមាន3ប្រភេទចូលចាំសង្កេតពិនិត្យឲ្យច្បាស់ដូចដូងមួយឃ្លាយមានតក់នាលខ្លះកម្មរៀបបដូរផ្លាស់តាមបុណ្យម៉ែឪទី1គឺជាអតិចេតបុត្រកូនល្អបំផុតចេះដឹងខុសត្រូវមានសិលឧត្តមខ្ពង់ខ្ពស់លើសពីម៉ែឪរស់ឥតអាស្រូវជួយលើកឪម៉ែទី2គឺជាអនុចេតបុត្រមានសិលបរិសុទ្ធស្មើម៉ែឪដែរអាចអប់រំបានមិនលំបាកថែមិនឲ្យឪម៉ែទុក្ខសោកសង្រេងទី3គឺជាអវ